បាទសួស្តីបាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនឬគាត់ឆ្ងល់ពីរឿងដែលខ្ញុំលក់ខ្សែភ្លើងហ្នឹងជាប្រភេទពួករឹងឬក៏ជាប្រភេទពួកទុនបាទគាត់គាត់នៅ comment នៅ comment សួរបាទខ្សែភ្លើងប្រភេទពួកនេះគឺ sponsor 100%បងប្អូនណាបាទក្រហមច្រាលដូចមាសចឹងបាទបាទចឹងខ្សែនេះមិនមែនខ្សែរឹងទេមិនហ្នឹងខ្សែទុនបាទនេះខ្ញុំចាប់បត់ចឹងឃើញនេះបាទ ហេបងនេះអត់ទុនហេបាទនេះហេបាទឃើញទេនេះមកហេហេទុននេះបាទឃើញអត់នេះបាទបងណាទុនអញ្ចឹងបងមិនមែនរឹងទេណាមិនមែនអាខ្សែដូរ៉ាខ្សែរឹងទេបាទនេះឃើញទេបាច់ដល់នេះក៏បានដែរឃើញនេះបាទទុនឃើញអត់បាទស្ពនសុត100%បាទហើយនេះគឺរៀបចំជូនភ្ញៀវបាទទៅខាទៅ2ខេត្តកំពង់ឆ្នាំងហើយនឹងរតនគិរីបាទអានេះ30ម៉ែត្រថែម1ម៉ែត្រ អានេះ10ម៉ែត្របងប្អូនណាបាទ OK បាទអរគុណបាទរៀបចំជូនគាត់ឥឡូវបាទអរគុណបាទ។